ជាមួយបរិសរតីហើយពោលពាក្យកុហកថាមិនបានប្រព្រឹត្តអាហ្នឹងវាបាន3ណានេះផឹកស្រាមួយពោលពាក្យកុហកមួយប្រព្រឹត្តខុសក្នុងការមួយហើយយើងគិតមើលធម្មតាធម្មតាធម្មតាបើយើងគិតណាអ្នកណាដែលងាយកើតបានប្រពន្ធស្ដេចមហេសីស្ដេចវាអត់ងាយទេអត់ងាយឯណានឹងទៅកើតប្រពន្ធស្ដេចឯណាងាយអាប្រពន្ធស្ដេចវាមានស្នំវាមានស្នំឯកវាមានមហេសីវាមានលំដាប់ជាងទៀតណាវាចែកចេញណាដូចជាភិក្ខុសង្ឃចឹងមានសាវនីមានភិក្ខុធម្មតាមានគ្រូសូត្រឆ្វេងគ្រូសូត្រស្ដាំចតកាវាមានលំដាប់ដូចគ្នាអញ្ចឹងហើយយើងបានតំណែងដល់មហេសីស្ដេចទៅហើយសុកចិត្តសុកចិត្តមិនមិនព្រមមិនព្រមលះអំពើអាក្រក់ចោលណាដូចយប់មិញអញ្ចឹងអានរឿងមហោសថអូព្រះមេដារបស់ព្រះបាទចលនីនឹងធ្លាប់ផិតក្បត់ព្រះបាទមហាចលនីតាំងពីព្រះបាទចលនីនោះទូចហើយមើលមានប្តីស្ដេចហើយទៅទៅស៊ីស៊ូគ្នាជាមួយនឹងជាមួយនឹងអឺជាមួយនឹងឧបរាជជាមួយនឹងឧបរាជស្លាប់ប្តីឯងចោលឲ្យឧបរាជឡើងធ្វើស្ដេចម្ដងហើយទៅដល់តែពេលព្រះបាទចលនីនៅតូចដល់ពេលនោះឃើញថាអាកូននេះកូននេះកូនសត្រូវរបស់អញសម្លាប់សម្លាប់អូគេណាគេថាអញត្រូវតែសម្លាប់វាចោលទៀតអញ្ចឹងទេវាអាចសងសឹកអញនៅថ្ងៃណាមួយហើយក៏បានប្រាប់ប្រពន្ធថាប្រពន្ធប្រពន្ធស្ដេចពីមុនណាណាវាកើតយកតាមតំណែងរបស់គេយកតាមបល្ល័ង្ករបស់គេទៀតហើយចង់សម្លាប់កូនគេចោលថាមហេសីនាងយើងអត់អាចទុកអឺជលនីបានទេព្រោះយើងសម្លាប់អូវាបាត់ហើយអូវានេះគឺមហាជលនីឥឡូវនោះបើទុកវាគឺវាអាចនឹងក្បត់យើងអាចនឹងវាយយករាជរបស់យើងវិញអញ្ចឹងមហេសីណាមហេសីម៉ែគេហ្នឹងថាអីទេព្រះអង្គកុំភ័យចាំទូបង្គំអ្នកចាត់ការរឿងហ្នឹងកុំឲ្យព្រះអង្គពិបាកយើងគិតមើលកូនណាកូនណាតែម្ដាយហ្នឹងយ៉ាងណាម្ដាយហ្នឹងឲ្យមហាថ្លឹកឲ្យតែគេហៅបរោហិត គេហៅតែបរោហិតឲ្យបរោហិតស្លាប់ប្តីមែនណាតែអត់ឲ្យស្លាប់កូនទេគាត់សុកចិត្តប្រវែងដានគាត់សុកចិត្តថាឥឡូវហ្នឹងព្រះរាជាទុកពរៈនឹងលើទូបង្គំចុះទូបង្គំនឹងមិនឲ្យព្រះអង្គលំបាកទេពេលអញ្ចឹងគាត់នៅឃើញថាកូនអញបើអញមិនប្រើបាយទេងាប់ហើយជលនីជលនីនគរក្បត់ណានគរក្បត់រឿងមហោសថណាបាទសំដែងពីប្រវត្តិប្របាទជលនីនៅទូចណាដល់ពេលអញ្ចឹងទៅទៅទៅរាប់អានជាមួយនឹងចុងភៅហើយព្រះបាទចុងភៅនេះមានកូនមួយដែរមានកូនមួយដែរដល់ពេលអញ្ចឹងទៅក៏ក៏ឲ្យកូនប្រុសឲ្យព្រះបាទជលនីនឹងទៅកន្លែងផ្ទះកូនប្រុសរបស់តាចុងភៅរហូតចេញចូលចូលទៅដល់ពេលថ្ងៃមួយហ្នឹងគាត់ប្រើបាយគាត់យកឆ្អឹងប្រពេយកដាក់កន្លែងផ្ទះបាយនឹងហើយហើយដុតភ្លើងហើយឲ្យកូនឲ្យឪអឺឲ្យមេចុងភៅហ្នឹងហើយនឹងកូនគាត់ហើយនឹងព្រះបាទជលនីទៅកាន់នគរផ្សេងគោផ្សេងពេលយើងទៅអាផ្ទះនេះឆេះអស់ទៅបានគាត់ទៅរើសឆ្អឹងមកគាត់ទៅរើសឆ្អឹងប្រពេណាឆ្អឹងប្រពេដែលគាត់យកដាក់ហ្នឹងថាបពិតព្រះអង្គកូនរបស់ទូបង្គំកូនរបស់ទូបង្គំមួយហើយនឹងចុងភៅមួយហើយនឹងកូនរបស់ចុងភៅមួយបីនាក់នឹងភ្លើងឆេះឈើងភ្លើងឆេះខ្ទេចហើយនៅសល់តែឆ្អឹងទេនេះឆ្អឹងគេរើសឆ្អឹងអាប្រពេដែលយកដាក់យកទៅដាក់ណាហើយកូនរះទៅកូនអាមាតអឺព្រះបាទជលនីនិងអាមាតព្រះបាទជលនីនិងចុងភៅនិងកូនចុងភៅនឹងយកទៅនគរគេបាត់ទៅហើយស្ដេចដែរគេអស់ចិត្តថាអើជីកស្មៅទៅជីកចង្រឹសអញ្ចឹងយើងជ្រុលស្លាប់អូវាហើយទុកវានៅប្រហែលទេអញ្ចឹងឲ្យវាងាប់អញ្ចឹងស្រឡះទៅណាដល់ពេលចុងភៅជាមួយនឹងក្មេងពីរនាក់ហ្នឹងមិនយូរប៉ុន្មានក៏ទៅដល់នគរផ្សេងអានេះបើនៅបើនេះបើនៅស្ដេចបានកើតចុងភៅទៀតកើតចុងភៅទៀតស្ដេចគេសួរថាអ្នកឯងមានកូនពីរឃើញឃើញកូនអ្នកឯងពីរថាកូនពីរព្រះអង្គចុះមុខបែបដូចគ្នាអញ្ចឹងកូនមួយមុខដូចអ្នកឯងកូនមួយនោះមុខស្អាតមានកូនអ្នកឯងទេអី បពុតព្រះអង្គកូនទូបង្គំណាកូនទូបង្គំហ៎ កូនទូបង្គំពិតពិតណាអារឿងនេះឆ្លេះចុះចាំអានចាំស្ដែងពេលយប់ឥឡូវយើងស្ដែងរឿងយក្ខនីមកសេះទៅវិញពោអញ្ចឹងនាងនឹងគ្រាន់តែបានស្បត់ប៉ុណ្ណឹងហើយណាវាក្តៅក្រហាយណាក្តៅក្រហាយនឹងកម្មរបស់ខ្លួនដែលបានធ្វើណាក្តៅក្រហាយកម្មហ្នឹងមិនយូរបានក៏ស្លាប់បាត់ទៅនាងយក្ខនីហ្នឹងអើសំទោសនាងមហេសីព្រះរាជាព្រះបាទព្រហ្មទត្តហ្នឹងសោយវេលាឡាយបាត់ទៅទៅកើតទៅជាយក្សមុខដូចសេះចឹងមុខអាក្រក់អាក្រក់ដល់មុខយើងមើលធម្មតាណាញាតិញោមអឺយក្សធម្មតាវាអាក្រក់បាត់ហើយ ឃើញទេយក្សធម្មតាវាអាក្រក់ដែរយក្សមុខសេះទៀតអាក្រក់ប៉ុណ្ណាញោមញាតិញោមចង់ឃើញយក្សដែរខ្ញុំញាតិញោមចង់ឃើញយក្សអាត្មាប្រាប់ធ្វើម៉េចឃើញយក្សបើញោមចង់ឃើញយក្សមានតែអឺញោមទៅឆ្លុះកញ្ចក់ទៅពេលញោមខឹងណានឹងឃើញយក្សឃើញយក្សនៅក្នុងកញ្ចក់ព្រោះអញ្ចឹងគេទៅកើតជាយក្សបាត់មែនដូចជាពាក្យគេស្បត់អញ្ចឹងណាញោមដល់ពេលអញ្ចឹងទៅដល់ពេលអញ្ចឹងវាភ័ព្វដែរនឹកឃើញស្ដាយក្រោយនេះឯងយ៉ាងម៉េចក៏បង្កើតជាយក្សអីអញ្ចឹងទៅមកសាងសាងកម្មអីហើយតាមមើលអញ្ចឹងវាកំសត់កម្រពេកទៅបំរើស្ដេចវេស្សវណ្ណព្រោះបំរើស្ដេចយក្សណាណាខ្លួនឯងជាយក្សហើយទៅបំរើស្ដេចយក្សទៀតតែយក្សឯងហ្នឹងវាអាក្រក់អាក្រីតងថាមុខមុខសេះទៀតណា ដល់ពេលអាថាថាសេថាទៅបំរើស្ដេចវេស្សវណ្ណហ្នឹងអស់រយៈកាលហ្នឹង2 3ឆ្នាំណាស្ដេចវេស្សវណ្ណក៏ឲ្យមកការពារមកឲ្យគ្រប់គ្រងដែនអាណាខេត្តរបស់ខ្លួនណាមានភ្នំមួយឲ្យដីនឹងបដោយប្រហែលជា30យោជន៍ទៅតឹងដូចជា6យោជន៍អញ្ចឹងសត្វណាដែលចូលទៅក្នុងទីនឹងបានណាពោសត្វណាដែលចូលទៅក្នុងទីនឹងគឺយៈនឹងអាចចាប់ស៊ីបានហើយមកសបាយមានបាក់អីទេណាតែបើចាប់ខុសពីនឹងដល់ក៏ត្រូវដបងរបស់ស្ដេចវេស្សវណ្ណហើយអត់បានទេអញ្ចឹងយៈនឹងគេបានរឹតអំណាចនៅក្នុងអាណាខេត្តរបស់គេនឹងហើយគេដើរចាប់មនុស្សស៊ីណាហើយបានមានលអាងភ្នំមួយអឺគូលេនអឺលេនឋានណាណាលេនឋានគេមួយនៅក្នុងរូងបាតភ្នំហ៎ណាដីវេស្សវណ្ណឲ្យកន្លែងជាទីជម្រកហើយឲ្យដីប្រមាណ100ប្រមាណយោជន៍ហ្នឹងចាប់សត្វស៊ីទៅមនុស្សក៏បានសត្វក៏បានចាប់ស៊ីក្នុងហ្នឹងទៅកុំឲ្យចាប់ស៊ីកន្លែងផ្សេងចាប់ស៊ីកន្លែងផ្សេងត្រូវរបស់យើងហើយដល់ពេលអញ្ចឹងចេះតែចាប់ស៊ីទៅតថ្ងៃមួយចាប់រស់ម្នាក់លីយកមកដាក់លាងហើយទៅពេលអោបទៅក្ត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 ៅក៏ក៏ក្តៅក៏ក្តៅអញ្ចឹងអត់កើតទេបរោះនេះអញអត់ស្លាប់ទេអញយកទុកធ្វើប្តីអញយកទុកធ្វើប្តីយ៉ាណាយកបរោះទៅទុកក្នុងលាងហើយអឺអភិរមជាមួយមនុស្សទៅហើយបរោះនោះបើថាមិនព្រមទេគេស៊ីអញ្ចឹងចាចាទៅទៅចាធ្វើស្រឡាញ់យៈអញ្ចឹងណាហើយយៈមុខសេះទៀតតែលាងក្នុងហ្នឹងវាវាមានមើលអីឃើញបើយៈចាប់បោះចាប់យកអីទៅហ្នឹងគាត់បិទរុនណាបិទរុនហើយល្ងិតឈឹងមានមើលអីឃើញអញ្ចឹងទៅក៏បានគ្នាបានយៈបានបរោះមានរូបដែលមានរូបស្អាតហ្នឹងធ្វើប្តីទៅពោនៅយូរអស់ប្រហែលជា2 3ខែទៅក៏មានសត្វចុះកាន់កសត្វចុះកាន់កហ្នឹងគឺជាតួអង្គនៃព្រះសម្មាសម្ពុទ្ធនឹងឯងពោគឺតួអង្គនៃព្រះបរមពោធិសត្វយើងហ្នឹងណាក៏បានមានកឡើងមក9ខែ10ថ្ងៃ10ខែទៅក៏បានប្រសូតព្រះពោធិសត្វមកស្អាតណាកូនយៈមុខសេះតែពោធិសត្វស្អាតណាមិនមែនកាត់រម៉ែទេកាត់រពុកពកដូចមាសកើតមកពេលហ្នឹងម្ដាយគេហ្នឹងគេស្រឡាញ់ប្តីគេណាស្រឡាញ់ប្តីឡាញ់កូនគេប្តីមនុស្សកូនមនុស្សហើយខ្លួនឯងមានមុខការដើរចាប់សត្វចាប់ចាប់សត្វហើយដើរយកបាយអ្នកដែលមកធ្វើការងារក្នុងព្រៃហ្នឹងណាណាដូចជាអ្នករអស់ដូចជាអ្នកមករស់ថ្នាំជាដើមហ្នឹងគេមិនយកបាយមកហ៎ចាប់ចាប់គេស៊ីទៅហើយយកបាយទឹកហ្នឹងយកមកឲ្យកូនហើយនឹងប្តីហើយពេលស៊ីសាច់គេអស់ដោះកៅអៅគេទៅយកទៅបោកទឹកទៅយកមកឲ្យកូនប្តីពាក់នៅក្នុងលាងហ្នឹងទៅហត់ហ่ะតាំងពីបានប្តីបានកូនមករៀងហត់ជាងមុនកាលមុនឲ្យចាប់តែចំណីស៊ីខ្លួនឯងទេចាប់ចាប់គោចាប់ក្របីចាប់ឆ្លុះទៅដល់ពេលបានប្តីមក វាទៅជាប្តីវាមិនស៊ីអីចឹងកើតនេះដើរដើរលួចបាយគេដើរយកទៅដើមបាយពីគេមកអ្នកមកធ្វើការណាព្រោះដល់ពេលទៅក៏ផ្គត់ផ្គង់ប្តីទៅរហូតដល់មានកូនមកអត់អីកូនអត់មានអីស្លៀកអីពីដើរទៅស្លាប់គេយកឲ្យយកអីមកឲ្យកូនស្លៀកចឹងទៅពោរៀងទ្រង់ហត់បន្តិចពេលមានគ្រួសារយ៉ាកាលមុនស៊ីតែមកពោះរួមមកគេទេដល់ចាប់ដើមពេលពេលពេលមានគ្រួសារទៅរៀងហត់ថាជាងមុនពេលយើងក្រោយមកទៀតបានបាន7ឆ្នាំពេលពោធិសត្វចេះលួចមើលយៈម្ដាយសួរពុកម៉ែមិនមុខអត់ដូចយើងអញ្ចឹងពុកម៉ែមុខអក្រក់មុខមុខអាក្រក់មុខម៉ែមុខម៉ែម៉ែមុខអាក្រក់ណាមិនត្រឹមអាក្រក់ទេមុខលោកដូចមុខលោកដូចសេះដែលឃើញកៅណាម៉ាធីតាមុខសេះទេ ម៉ែមើលមកអាក្រក់មែនពុកថាអាក្រក់ជាងឯងម៉ែខ្លួនឯងនឹងយៈទេយៈទេដើរស្លាប់សัตว์ស៊ីសាច់ហ្នឹងហើយចាប់ពុកមកធ្វើប្តីហ្នឹងហើយពុកជានៅទៅជាព្រមទៅដោយសារតែបើពុកមិនព្រមអឺម្ដាយខ្លួនឯងនឹងស៊ីពុកហើយហើយឥឡូវនឹងខ្លួនឯងកើតមកទៀតឥឡូវហ្នឹងពួកឯងចង់ទៅក្រៅអត់ពុកខ្ញុំយកជួយយកពុកទៅក្រៅថាទៅមិនរួចទេម៉ែខ្លួនឯងបិទម៉ែខ្លួនឯងយកដុំថ្មមកដុំបិទអីហ្នឹងដុំប៉ុណ្ណាណីថាកូនមានកម្លាំងណាកូនខ្លាំងណាកូនអាចយកថ្មនឹងចេញបានណាអញ្ចឹងតោះអញ្ចឹងក៏ចាប់ដឹកដៃពុកអ៊ីវពុកអីខ្លះណាណាដំបូងមិនតាន់អ៊ីវទេដំបូងមិនតាន់អ៊ីវទេគឺនៅទូចដឹកដៃពុកឡើងទៅទៅដល់រុញថ្មនឹងចេញទៅអង្គុយលេងក្រៅអូពិភពលោកស្រស់ស្រាយហ៎ពុកខ្ញុំអត់ចង់នៅក្នុងលាអាងនឹងទៀតទេថាអញ្ចឹងអញ្ចឹងពួកឯងរត់ទៅជាមួយនឹងកូនទៅធម្មតាយៈឲ្យនៅនៅមួយមនុស្សមិនកើតទេកូននឹងពុកជាមនុស្សហើយម៉ែជាយៈអញ្ចឹងម៉ែឲ្យនៅតាមម៉ែទៅយើងទៅនៅតាមយើងទៅអញ្ចឹងគាត់ទៅឃើញថាឥឡូវនឹងម៉ែចិត្តមកវិញហើយម៉ែចិត្តមកវិញឥឡូវយើងចូលក្នុងលាអាងសិនទៅណាចូលទៅវិញបិទបិទថ្មចូលទៅវិញដល់ពេលប្រហែលថ្ងៃក្រោយមកគិតគ្នាដែរពុកយើងរត់ទៅយើងរត់ទៅកុំឲ្យនៅជាមួយម៉ែម៉ែយៈអញ្ចឹងយៈយៈនៅវាមនុស្សវាកើតពពោសត្វចេញទៅទៀតចេញទៅបើកថ្មឲ្យរត់ដឹកដៃពុករត់ណារត់ទៅរត់បដោយយកលើក30យោជបដោយពេលអញ្ចឹងយៈគេមានមុនគេមួយគេមុនគេមានបល័យមុនគេណាណាគេហៅថាមុនចិន្តាមនីមុនគេឈ្មោះចិន្តាមនីពោះដល់ពេលគេមានមុនឈ្មោះចិន្តាមនីហើយគាត់ឡាបើកភ្នែកទឹកមើលដានជើងឃើញដានជើងរត់ទៅណាកូននឹងប្តីក៏ចាប់ផ្ដើមដឹងទិសហើយរត់ហោះវឹកអដ្ឋកថាសេថាលឿនដូចខ្យល់លឿនដូចខ្យល់អញ្ចឹងមកវឹបហ្នឹងគឺទៅដល់ទៅដល់កូនប្តីបាត់ទៅចាប់ផ្ដើមពេលអញ្ចឹងទៅចាប់យកវិញខឹងអើយខឹងតែហេតុតែស្រឡាញ់ណាចង់ថាចាប់កញិចស៊ីតាមតែខឹងយើងឲ្យតែនៅក្នុងលាងសោះ